សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឥឡូវនេះយើងកំពុងសិក្សាគម្ពីរដំណឹងល្អលោកយ៉ូហានបទគម្ពីរចែងថាទ្រង់នឹងប្រទានរង្វាន់ដល់អស់អ្នកណាដែលស្វែងរកព្រះអង្គដោយចិត្តសង្វាតហើយខ្ញុំជឿថាលោកអ្នកជាអ្នកដែលស្វែងរកព្រះតាមរយៈការសិក្សានេះសូមចំណាយពេលដោយយកចិត្តទុកដាក់ជាមួយខ្ញុំដូចតទៅមេរៀនទី16បទគម្ពីរយោងយ៉ូហានជំពូក16ហេតុផលដែលព្រះយេស៊ូវយាងចេញទៅជាការប្រសើរជាងនៅក្នុងយ៉ូហានជំពូក16ព្រះយេស៊ូវបញ្ចប់ស្តីអធិប្បាយដាច់ដោយឡែករបស់ព្រះអង្គខណៈដែលព្រះអង្គនិងមនុស្សរបស់ព្រះអង្គដើរទៅកាន់សួនកេតសេម៉ានីងាកទៅមើលយ៉ូហានជំពូក14វិញព្រះយេស៊ូវបានសន្យានឹងពួកគេអំពីអនាគតដ៏រុងរឿងជាមួយព្រះអង្គនៅក្នុងខ3ប៉ុន្តែព្រះអង្គមានបន្ទូលច្បាស់ច្បាស់ថាការដើរតាមព្រះអង្គមានន័យថាជាការលះកាត់ចិត្តហើយដើរតាមព្រះអង្គទាំងស្រុងសូមមើលជាមួយខ្ញុំទៅយ៉ូហានជំពូក16ខ1ដល់ខ5ខ្ញុំនិយាយស្តីទាំងនេះប្រាប់អ្នករាល់គ្នាដើម្បីកុំឲ្យអ្នករាល់គ្នារវិតចិត្តគេនឹងកាត់អ្នករាល់គ្នាចេញពីសាលាប្រជុំមែនពេលវេលានោះមកដល់ហើយដែលអ្នកណាសម្លាប់អ្នករាល់គ្នាគេនឹកស្មានថាខ្លួនគោរពបម្រើដល់ព្រះគេប្រព្រឹត្តការទាំងនេះព្រោះគេមិនស្គាល់ព្រះបិតាក៏មិនស្គាល់ខ្ញុំដែរប៉ុន្តែខ្ញុំនិយាយស្តីទាំងនេះប្រាប់អ្នករាល់គ្នាដើម្បីកាលណាពេលវេលាមកដល់ឲ្យអ្នករាល់គ្នានឹកឃើញថាខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំមិនបានប្រាប់ស្តីទាំងនេះពីដំបូងទេព្រោះខ្ញុំបាននៅជាមួយអ្នករាល់គ្នានៅឡើយឥឡូវនេះខ្ញុំទៅឯព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកហើយក្នុងចំណោមអ្នករាល់គ្នាគ្មានអ្នកណាសួរខ្ញុំថាលោកអញ្ជើញទៅណាឡើយព្រះអង្គមានបន្ទូលសេចក្តីទាំងអស់នេះដើម្បីចម្រើនកម្លាំងពួកគេព្រមទាំងយើងរាល់គ្នាផងដែរហើយឲ្យពួកគេដឹងអំពីអ្វីដែលនឹងកើតឡើងព្រះយេស៊ូវស្រឡាញ់ពួកគេរហូតដល់ទីបំផុតហើយយល់អំពីអ្វីដែលពួកគេនឹងត្រូវរងទុក្ខព្រះអង្គបានធានាអះអាងនឹងពួកគេថាទ្រង់នឹងគង់នៅជាមួយពួកគេសូមមើលជាមួយខ្ញុំទៅយ៉ូហានជំពូក16ខ6ដល់ខ9ប៉ុន្តែដោយសារខ្ញុំបានប្រាប់សេចក្តីទាំងនេះដល់អ្នករាល់គ្នាអ្នករាល់គ្នាក៏មានចិត្តព្រួយប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាតាមត្រង់ថាដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នករាល់គ្នាត្បិតបើខ្ញុំមិនទៅទេព្រះជាជំនួយក៏មិនមកឯអ្នករាល់គ្នាដែរតែបើខ្ញុំទៅខ្ញុំនឹងចាត់ព្រះអង្គឲ្យមកកាលណាព្រះអង្គយាងមកព្រះអង្គនឹងសម្ដែងឲ្យមនុស្សលោកដឹងច្បាស់អំពីបាបអំពីសេចក្តីសុចរិតនិងអំពីការជំនុំជម្រះអំពើបាបដោយព្រោះគេមិនជឿដល់ខ្ញុំព្រះបន្ទូលធ្ងន់ធ្ងរនេះបានធ្វើឲ្យពួកសិស្សមានសេចក្តីព្រួយចិត្តជាខ្លាំងព្រះយេស៊ូវបានទតឃើញទុកព្រួយរបស់ពួកគេការដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នករាល់គ្នាត្បិតបើខ្ញុំមិនទៅទេព្រះជាជំនួយក៏មិនមកឯអ្នករាល់គ្នាដែរខ7ហេតុអ្វីបានជាការនេះជាជំរើសដ៏ប្រសើរបំផុតគោលបំណងរបស់ព្រះយេស៊ូវក្នុងការយាងមកផែនដីនេះគឺដើម្បីសុគតហើយប្រទានព្រះជន្មព្រះអង្គទ្រង់ជាថ្លៃលោះបាបដល់មនុស្សជាច្រើនសូមមើលម៉ាកុសជំពូក10ខ45នៅពេលដែលកិច្ចការនេះបានបញ្ចប់ហើយព្រះអង្គបានយាងទៅឯព្រះវរបិតាវិញនៅពេលដែលព្រះយេស៊ូវបានកើតមកជាមនុស្ស
ព្រះអង្គបានកម្រិតអង្គទ្រង់ត្រឹមនៅមួយកន្លែងក្នុងពេលតែមួយប៉ុណ្ណោះចំណែកឯព្រះវិញ្ញាណបរិសុទ្ធវិញព្រះអង្គអាចគង់នៅគ្រប់ទីកន្លែងក្នុងពេលតែមួយព្រះវិញ្ញាណបរិសុទ្ធនឹងคล้ายជាព្រះដ៏កំសាន្តចិត្តហើយទ្រង់នឹងយាងមកគង់នៅជាមួយយើងដើម្បីបំពេញកិច្ចការដ៏ពិសេសពិសេសដូចជាទ្រង់រំលឹកឲ្យគេដឹងពីអំពើបាបដូចជាអ្នកកាត់ទោសដែរព្រះវិញ្ញាណនៃព្រះចង់អល់ផោះតាងនៅក្នុងចិត្តរបស់អ្នកដែលជួយឲ្យអ្នកបែរចេញពីអំពើបាបហើយនាំអ្នកទៅរកជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គសម្ដែងឲ្យយើងស្គាល់អំពីសេចក្តីសុចរិតការរស់ឡើងវិញរបស់ព្រះយេស៊ូវមិនត្រឹមតែដកយកអំពើបាបរបស់យើងប៉ុណ្ណោះទេប៉ុន្តែក៏បន្ថែមសេចក្តីសុចរិតរបស់យើងផងដែរការសម្ដែងឲ្យយើងស្គាល់អំពីការជំនុំជម្រះលូកាប្រៀបដូចជាបុរសម្នាក់ដែលកំពុងតែតម្រង់ជួររង់ចាំសេចក្តីស្លាប់ព្រះវិញ្ញាណបរិសុទ្ធជាគ្រូរបស់យើងនាំយើងចូលទៅក្នុងគ្រប់ទាំងសេចក្តីពិតព្រះអង្គយកសេចក្តីដ៏ជ្រាលជ្រៅអំពីព្រះជាម្ចាស់ហើយបង្ហាញឲ្យយើងយល់អំពីសេចក្តីទាំងនោះហើយនេះជាអ្វីមួយដែលមានតែព្រះអង្គប៉ុណ្ណោះដែលអាចធ្វើបានសូមមើល1ក្រិនថូសចំពោះ2ខ9និងខ10ព្រះយេស៊ូវបានប្រាប់សិស្សរបស់ព្រះអង្គថាក្នុងពេលឆាប់ឆាប់ពួកគេនឹងត្រូវបែកចេញពីគ្នាប៉ុន្តែទ្រង់សន្យាថាទ្រង់នឹងយាងមករកពួកគេនៅក្នុងអង្គនៃព្រះវិញ្ញាណបរិសុទ្ធហើយនោះជាកន្លែងដែលយើងរស់នៅសប្តាហ៍ថ្ងៃបន្ទាប់មកព្រះយេស៊ូវអញ្ជើញយើងឲ្យអធិដ្ឋានទៅកាន់ព្រះបិតានៅក្នុងព្រះនាមព្រះអង្គព្រះជាម្ចាស់ចង់ឆ្លើយតបពីអធិដ្ឋានប៉ុន្តែត្រូវតែចេញពីចិត្តរបស់អ្នកដែលស្រឡាញ់ព្រះយេស៊ូវដែលប្រកបជាមួយព្រះយេស៊ូវគ្រីស្ទនិងដែលកំពុងស្ដាប់បង្គាប់តាមព្រះអង្គសេចក្តីចុងក្រោយដែលព្រះអង្គមានបន្ទូលទៅកាន់ពួកគេគឺជាគោលការណ៍មួយសម្រាប់ជីវិតជាគ្រីស្ទបរិសុទ្ធសេចក្តីសុខសាន្តត្រូវបានរកឃើញតែនៅក្នុងព្រះអង្គមួយប៉ុណ្ណោះយ៉ូហានជំពូក16ខ33នៅក្នុងលោកីនេះអ្នករាល់គ្នាមានសេចក្តីវេទនាមែនប៉ុន្តែចូលសង្ឃឹមឡើងត្បិតព្រះយេស៊ូវបានឈ្នះលោកីនេះហើយបុគ្គលតែមួយគត់ដែលរស់នៅជីវិតដ៏មានជ័យជំនះគឺព្រះយេស៊ូវគ្រីស្ទជ័យជំនះរបស់ព្រះអង្គគឺជាជ័យជំនះរបស់យើងនៅពេលដែលយើងរៀនស្គាល់ព្រះអង្គហើយចូលរួមប្រកបយ៉ាងជិតស្និទ្ធជាមួយព្រះអង្គនោះយើងនឹងចាប់ផ្ដើមមានពិសោធន៍នៅសេចក្តីសុខសាន្តរបស់ព្រះនៅក្នុងចិត្តរបស់យើងយើងនឹងមានសេចក្តីសង្ឃឹមហើយយើងស្គាល់អំណរដ៏ពិតនៅក្នុងជីវិតរបស់យើងមេរៀនបន្ទាប់គឺពាក្យអធិដ្ឋានរបស់ព្រះម្ចាស់ដ៏ពិតប្រាកដសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសំឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ